ការប្រកួតចាប់ផ្ដើមទឹកទី1រវាងគុនខ្មែរប៉ះមួយថៃដែលឧបត្ថម្ភផ្ដាច់មុខដោយបាទ ISI ផាម ISI ផាមផលិតផលសង្កសីគុណភាពខ្ពស់ផលិតតាមបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO អើយប្រមាណ2នាទីប៉ុណ្ណោះបាទក្នុងទឹកទី1ខ្ញុំចម្រើនឆ្លៀតឱកាសពកកែងមួយស្នៀតធ្វើឲ្យវៃបាបុរីរមចង់ភញាក់ផ្អើលតែមិនបញ្ហាទេវៃបាបុរីរមបើសម្រាយជាកាមរៈភាសាថាថាភ្លើងព្រៃបាទវៃបាភ្លើងព្រៃលើកព្រៃបុរីរមមិនធម្មតាញ៉ែញ៉ៃឆេះបាទយ៉ាងណានេះគ្រាន់តែជាឈ្មោះទេបាទទស្សនិកជនជាទូទៅកីឡាករនៅប្រទេសថៃមិនដែលដាក់ឈ្មោះពិតប្រាកដទេគឺគេតែងឈ្មោះគឺនិពន្ធឈ្មោះដាក់មកក្នុងវិស័យកីឡាប្រដាល់នេះដោយចំពោះតែម្ដងគឺមានន័យថាបើមិនយកឈ្មោះក្លឹបឬក៏ប្រដិតឈ្មោះផ្សេងឬក៏ឈ្មោះ sponsor តែម្ដងបាទតែបើឈ្មោះពិតរបស់គេគឺផ្សេងនៅក្នុងផ្លូវការ1 2ចូលគាត់ឆ្វេងអាឆ្លាល់ទៅឆ្លាល់មកគូនេះអត់មានស្ទាបទុំទេអឺមិនបាច់ស្ទាបទុំទេញញឹមទទួលស្វាគមន៍សម្រាប់បៃបាបុរីរមម្ចាស់ខ្សែក្រវ៉ាត់3គ្រឿងហើយដល់ជាងមានកូនកាត់ឡាវខ្មែរបាទឡាវខ្មែរឡាវខ្មែរតែខ្មែរបុរីរមហើយយើងតាមដានបន្តទៀតថាទូអន្តរជាតិទី1របស់យើងបើសាសិតបានផ្លាត់ស្នៀតចាញ់បន្ទុទៅលើកីឡាករមួយថៃមួយអ្នកទៅហើយឥឡូវយើងចាំមើលអ៊ំចម្រើនរូបនេះថាតើធ្វើបានល្អកម្រិតណាទឹកមួយផ្ដើមបើកឆាកប្រយុទ្ធគ្នាធ្ងន់ទៅហើយវិញមកកាយស្ដាំបៃបានៅនឹងតើក្បាលពោះម្ដាយ1 2 2ទៅវិញអូបាត់បារះគាត់ទៀតខ្លួនអីយូយធាក់ចេញពីវៃបាទឹកដានអីយូយមួយដៃត្រង់ចំគោលដៅល្អមែនទែនវៃបាស័កសមជាម្ចាស់ជើងឯងបាទខ្សែក្រវ៉ាត់3គ្រឿងមែនមែនមួយដៃត្រង់នេះអាចធ្វើឲ្យអ៊ំចម្រើនទួលទាំងឈរចាប់ទឹកទី1ទៅលើកីឡាករថៃបាមង្គលយ៉ាងដំណំបាទធ្វើសាសិតក្រោយពីការប្រកួតចប់5ទឹកបាទគ្រូពេទ្យបានពិនិត្យថាមានការរបួសក្នុងច្រមុះធ្ងន់ធ្ងរពួកការបាត់កែងបាទបាក់ក្នុងច្រមុះបាទបន្តែយើងមានគ្រូពេទ្យយើងមានប្រាក់ឧបត្ថម្ភនៃការព្យាបាលរបួសដល់កីឡាករហោមផងដែរអត់បញ្ហាចូលអ៊ំចម្រើនដោះស្រាយយ៉ាងណាទឹកពីទៅនេះអ៊ំចម្រើននឹងកែកុកយ៉ាងម៉េចជាមួយនឹងវៃបាបុរីរមនោះនេះវៃបាពេលេបុរីរមបាទមកកプレមកកプレបែបនេះមិនមែនជារឿងងាយទេបាទយើងមើលកីឡាករទី1បាទបាមង្គលមកមានជង្គង់មានកែងមានម៉ាត់បាទច្បាស់ណាស់បាទអញ្ចឹងគេយករូបមន្តនឹងមកប្រើទៀតហើយមកលើកីឡាករកម្ពុជាយើងចូលជង្គង់កែងកោយកន្លែងនេះបាទតែមិនបានថែមទេទុកជាប់ហើយហើយញញឹមស្វាគមន៍ហើយក៏សុំទោសដែរហើយឆ្វេងគាត់ក្រោមដល់លើមម្នាក់មកស្នៀតជង្គង់របស់វៃបាវៃបាព្យាមសន្ធប់ជង្គង់ទៀតហើយអ៊ំចម្រើនអត់តន់ចេញបានមកជង្គង់ទេអញ្ញាកដាបបែកគាត់ឆ្វេងមកជើងរបស់វៃបាបរិរាមអុយធាក់ចោលមួយទៀតចូលចូលកែងកែងសងអាយ៉ាកែងឆ្វេងស្ដាំរបស់អ៊ំចម្រើនដល់ត្រង់1 2មិនអាចលេខសាយបានទេបាទអ៊ំចម្រើនមិនអាចលេខសាយបានទេអញ្ញាកណ្ដាលរាប់
ជាលើកទី2ដាប់ដៃច្បាស់ណាស់អ៊ំចម្រើនមិនអាចបដូរកណ្ដាប់ដៃជាមួយហ្វៃប៉ាបានទេព្រោះទម្ងន់ដៃរបស់ហ្វៃប៉ាពិតជាធ្ងន់ហើយរហ័សដល់ដល់មានតែបាក់ចង់និយាយថាទួលទៀតហើយយ៉ាងរ៉ារប់បាទពិតជាគួរឲ្យសោកស្ដាយសម្រាប់អ៊ំចម្រើនបាទភ្លាត់ស្នៀតអញ្ញាកដារាប់ដល់ទៅ3លើកទៅហើយ2ទឹកមកដល់ពេលនេះបាទនៅមួយលើកទៀតមួយលើកនេះប្រកាំងជួយតន់ទេបាទចុងនាទីហើយ6 5វិនាទីចប់ទឹកល្មមបានដោយបាទ ISI ផាមបាទ ISI ផាមផលិតសង្កសីពណ៌គុណភាពខ្ពស់បាទមានសកលក្រូមេសង្កសីនិងអាលុយមីញ៉ូមក្រាស់ប្រើនិងប្រើប្រភេទថ្នាំពណ៌លេខ1ដែលទទួលស្គាល់ជាសកលកាន់តែកាន់ពណ៌បាត់យូរឥឡូវនេះយ៉ាងណាទៅហើយអធិស្ឋានគុណសេចក្ដីចូលទឹក3ភ្លាមអត់អញ្ញែអញ្ញៃទេមកតោកណ្ដាប់ដៃគ្នាអោកាហើយអ៊ំចម្រើនអត់មានអ្វីត្រូវខ្លាចខាតបងទៀតទេត្រូវតែបដូរបដូរទៅមានឱកាសអូហូយតែមកជើងរបកវាយផ្កានេះក៏ច្បាស់អីច្បាស់យ៉ាងនេះមកបបាក់ណាស់យើងវិបាកនឹងទប់ហើយញ៉ាងណាលងសិលវ័តបានបញ្ឈប់ការប្រកួតទៅហើយបាទព្រោះអីទុកបន្តទៀតក៏គិតថាមិនអាចស្ញះបាយបាបានដែរបាទអញ្ចឹងដើម្បីកុំឲ្យខូចកលាកោកុំឲ្យរបួសធ្ងន់ជាងនេះអញ្ញាកណ្ដាសម្រាប់ចិត្តឈប់រាប់ឲ្យប្រុក3ដងហើយបាទសម្រងណាស់ដែរខំប្រឹងណាស់ដែរប៉ុន្តែបាទមើលអត់ច្បាស់សោះបាទយើងរៀបលក្ខណៈបតាយបឋមហ្នឹងតែវាយប៉ារូបនេះគេនៅចាំចង្វាក់ដែលយើងបោះហោងគេវាយយកមកឆ្ងាញ់បាទគេថាបាត់វាសោតមិនធម្មតាយើងទៅលើសង្វៀនទាំងអស់គ្នាជាមួយនឹងការប្រកាសលទ្ធផលជាផ្លូវការម្ដងទៀតពីលោកស៊ីធុនថានទស្សនវិជ្ជាជាទីមេត្រីឆ្លងកាត់ការប្រកួតត្រឹម3ទឹកអញ្ញាកណ្ដាលក៏បញ្ឈប់ការប្រកួតជ័យជំនះបានទៅលើមង្គលខៀវហ្វៃប៉ាពេលេ